ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះឆានែលយើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្តបទព័ត៌មានមួយមានចំណងជើងថាឲ្យរៀងពូកែនិយាយពន្លឺថាគេទិញទូរស័ព្ទចិនអោយឥឡូវមកចាហាងហៅសុខាមកឲ្យធូបស្បត់មកព្រះថាចាតែមុននឹងចូលអត្តបទព័ត៌មាននេះកាន់តែលម្អិត សូមប្រិមិត្តមេត្តាជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចុចសាប់ស្ក្រាបរួចហើយសូមប្រិមិត្តកុំភ្លេចចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាប្រិមិត្តជម្រាបច្បាស់រួចហើយរឿងសុខាចាសុខាយ៉ាងណាមិញលោកអឹមជីវ៉ាតារាសម្ដែងល្បីឈ្មោះនិងជាមនុស្សម្នាក់គាត់ដែលអូទាញជ្រុងជ្រែងនាងសុខា ដែលជាអ្នកលេងតិកតុកចាលោកអឹមជីវ៉ាបានជួយនាងសុខាសពគ្រប់រហូតអូទាញទៅសម្ដែងនិងស្វែងរកសពបរិសុទ្ធជនដើម្បីជួយឧបត្ថម្ភដល់នាងថែមទៀតចាប៉ុន្តែអ្វីនឹកស្មានមិនដល់នៅពេលនេះគឺលោកអឹមជីវ៉ាបានត្រឹមស្ដាយចិត្តមិនគួរណាធ្វើបន់ខុសមនុស្សចាគឺថាចុងក្រោយទោះគ្នាបែកផ្សែងតាមបណ្ដាញសង្គម មិនត្រឹមតែប៉ុណ្ណោះផងថែមទោះជាមួយម៉ាដូណាទៀតនិងម្ចាស់ហាងហៀជីតូទៀតចារឿងទិញទូរស័ព្ទឥឡូវនេះម្ចាស់ហាងហៀជីតូហៅសុខាមកស្បត់ឲ្យមកនិយាយការពិតរឿងទិញទូរស័ព្ទអុយតែសុខាសុខាថាទូរស័ព្ទចនុចាចុងក្រោយរឿងទាំងអស់សុខានិយាយពន្លឺ ប្រិយមិត្តចង់ជម្រាបច្បាស់សូមទស្សនាវីដេអូខាងក្រោមនេះចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុចសាប់ស្ក្រាបនិងឡាយឲ្យ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា